โอเคឥឡូវពេលនេះយើងបានមកដល់ Thiem Hao Gallery ហើយខ្ញុំចង់ណែនាំពីកន្លែងនឹងឲ្យបងប្អូនទាំងអស់គ្នាស្គាល់ថានៅកន្លែងនឹងគឺមានភាពច្រើនវត្ថុបុរាណសល់ពីចំនួនបុរាណល្អល្អអូខេឥឡូវពេលនេះយើងបានមកដល់កន្លែងនេះយើងអាចឃើញវត្ថុបុរាណដែលសល់ពីបរមបុរាណទាំងអស់នេះជាពិសេសនេះក្បាល7នេះតំណាងឲ្យសម័យកាលមុនដែលយើងឃើញថាភាពច្រើននៅណានៅអង្គរវត្តសម្បូរជាងគេបន្ទាប់ពីបានឃើញវត្ថុបុរាណខាងមុខនឹងហើយឥឡូវនេះខ្ញុំបាននាំអ្នកទាំងអស់គ្នាមកមើលផ្ទះដែលធ្វើសិប្បកម្មចង្កឹះធ្វើពីឈើដែលខ្មែរពីជំនាន់មុនគេឧស្សាហ៍យកចង្កឹះហ្នឹងមកធ្វើញ៉ាំបាយឥឡូវមកយើងចូលអ្នកទាំងអស់គ្នាទុំអូដល់ផ្លែងអូកុំកុំលេងមិនចាក់គេស្ដីអើយណាកុំកុំលេងកុំតិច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 លឺលុកគេលឺលុកគេអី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 
គាត់ខុសពីយើងចឹងអាចតាំងកើតមកដែរដល់ហ្នឹងនេះជួយបាយផ្លាញ់មែនមកទៅមុខទៀតទេភឺសបល់ហ្នឹងនេះអូទៀតទេមកពីណាហ្នឹងនេះមកពីណាជួយពួកគាត់ដូចនៅស្រុកយើងចឹងមកមកលឿនមកគ្នាបងមកគ្នាបងតាមនេះតាមនេះHello, where you guys come from? ចូលអាវបុរាណជាយ៉ាងលេចទេអ្នកទាំងអស់គ្នាខ្មែរទេបាទខ្មែរខ្មែរបងហើយស្លៀកពាក់ចម្លែកអញ្ចឹងអ្នកទាំងអស់គ្នាមកពីតំបន់ណាមកពីសៀមរាបទៅចូលតំបន់នេះតំបន់នេះគេបងនេះជាក្រុងលង្វែកក្រុងលង្វែកហើយឆ្នាំម៉ានហើយបងឆ្នាំ1431ចូលមកយលេងមែនខ្ញុំមកពីឆ្នាំ2019ណាអ្នកទាំងអស់គ្នាកំលេងសើចទេអឺហើយឡើយតែម៉េចធ្វើម៉េចបាយដល់ធ្លាមនៅបាយណាស៊ីមានឡាយដេមានអីទៀតបើអ្នកទាំងអស់គ្នាអត់មានកន្លែងស្នាក់នៅអាចស្នាក់នៅទីនេះបានទៅម៉េចទៅគាត់មកអាដល់មកស៊ីបាយទីកន្លែងហ្នឹងជុំខ្ញុំអោកូនច្រើនណាបងអញញ៉ាំញ៉ាំមួយអញណាមកអញមួយអញអញអ្នកទាំងអស់គ្នាបន្ទោដាក់គេមែនហ្នឹងអញអ៊ូអ៊ូអាបកាច់បាត់អឹងចឹងអញមកទេអើអញទៅទៀតវិញទៅទៅទៀតវិញអាយទៅម៉ែអ่ะបបបបដល់នឹងអស់គ្នាចង់មកដល់នឹងអូយសកលឡំឡៃអាសេកឡោពេហេអូយម្លឹងម្លឹងអាញយអញគិតណាអញលេងញងញ៉ាំវិញណាតែល្អអត់ទេអត់តោះលោកសុធីតើលោកសុធីមានស្គាល់នារីដ៏ស្អាតម្នាក់ផ្ទះនៅឯចុងភូមិណាទេអូគាត់គឺជាកូនរបស់លោកដង្ខៅសម្បត្តិនៅឯចុងភូមិឯណោះតែគាត់កាចណាប្រយ័ត្នតិចអ
ចិត្តអីមិត្តភក្តិព្រះមាននិស័យកុំបានជួបគ្នាទេថ្ងៃណាមួយជួយអើអញញ៉ាត់យ៉ាងណាស្នេហ៍នេះនៅរឹង
សេចក្តីស្រឡាញ់ព្រមជាវាអើធ្វើឲ្យមងលែងខ្លាចវិញទួឆ្លងកំផែងព្រំមហាសឹងមុនមេឃដីអើតែរូបមងបានជប់នឹងស្រីមងមិនគ្រាថយទេណាថ្លៃស្រីមងមិនគ្រាថយទេណាថ្លៃព្រួងអូនជាម្ចាស់ក្រងបេងដូង